ទូលព្រះបង្គំខ្ញុំបាទសូមក្រាបថ្វាយបង្គំសម្តេចព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ក្សត្រីអ្នកអង្គម្ចាស់អ្នកអង្គម្ចាស់ក្សត្រីនិងសូមជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាដែលកំពុងជើងតតនិងអញ្ជើញទស្សនានៅវីដេអូមួយនេះឥឡូវនេះដែរទូលព្រះបង្គំខ្ញុំបាទកំពុងតែឈរនៅខាងមុខព្រះបរមរាជវាំងចតុមុខមង្គលហើយខ្សែវីដេអូមួយនេះនឹងធ្វើការផ្សព្វផ្សាយពាក់ព័ន្ធជាមួយនឹងព្រះបរមរាជវាំងនៅក្នុងសម័យឧដុង្គតើព្រះបរមរាជវាំងនៅក្នុងសម័យឧដុង្គក្រោមរាជរបស់ព្រះបាទអង្គឌួងមានទិដ្ឋភាពបែបណាសូមសម្ដេចព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ក្សត្រីអ្នកអង្គម្ចាស់អ្នកអង្គម្ចាស់ក្សត្រីសូមស្ដេចជាងតូតនឹងអញ្ជើញទស្សនាដូចតទៅទិដ្ឋភាពខ្លះៗនៃព្រះបរមរាជវាំងនិងរាជធានីនាសម័យឧដុង្គដែលត្រូវបានកត់ត្រាដោយលោក Henry Mouhoud នៅពេលក្បួនដំណើរលោកមូហូតចូលទៅគៀកក្រុងគាត់ឃើញថាក្រុងមានកសិណទឹកដ៏ធំនៅព័ទ្ធជុំវិញមានស្ពានមានបង្កាន់ដៃសម្រាប់ឆ្លងនិងមានកំផែងកម្ពស់ប្រហែល3ម៉ែត្របិទជិតអ្នកអមដំណើរគាត់បានប្រាប់គាត់ថាកុំឲ្យចូលតែដោយគាត់ងាកមើលទៅគ្មានអ្នកយាមលោកមូហូតក៏ដើរទៅរុញទ្វារចូលទៅខាងក្នុងទីនោះគឺព្រះរាជដំណាក់របស់អង្គច្រឡឹងឬព្រះអង្គម្ចាស់នរោត្តមដែលលោកមូហូតហៅថា The Second King អ្វីដែលធ្វើឲ្យគាត់ចាប់អារម្មណ៍ជាងគេក្នុងរាជដំណាក់នេះគឺទ្រង់ម្យ៉ាងដែលស្រដៀងទៅនឹងតូបយាមបន្តិចស្រដៀងទ្រង់ព្រៀបបន្តិចមានបង្អួចនៅគ្រប់ទិសទាំង4ដែលមើលទៅដូចជាប៉មដែលគេសង់ឡើងទុកសង្កេតការនិងប្រកាសអាសន្នពេលមានការលុកលុយណាមួយលោកមូហូតបានដើរចូលទៅដល់កណ្ដាលទីធ្លាព្រះបរមរាជវាំងដែលមានកំផែងព័ទ្ធជុំវិញមានទ្វារធំ2មួយបើកឆ្ពោះទៅរកផ្សារនិងមួយទៀតបើកឆ្ពោះទៅរកជនបទនៅម្ខាងក្នុងបរិវេណនេះជាដំណាក់របស់សម្ដេចឧបរាជនៅម្ខាងទៀតទល់មុខគ្នាជាដំណាក់របស់ព្រះអង្គម្ចាស់មួយអង្គទៀតដែលជាព្រះអនុជរបស់ទ្រង់គឺព្រះអង្គម្ចាស់ស៊ីសវត្តនិងជាទីអារាមអគារទាំងនេះត្រូវគេសង់ឡើងដោយប្រក់ក្បឿងលោកមូហូតនៅក្នុងចិត្តថានឹងមានសន្តាគារឬកន្លែងទទួលឲ្យស្ដេចឬរាជទូតនានាស្នាក់នៅដូចនៅកម្ពុជាដែរហើយនៅរាជធានីនេះតែដូចជាគ្មានឃើញដានអ្វីសោះគាត់ក៏ដើរទៅរករោងសាលាមួយដែលមានមនុស្សចិញ្ចោចច្រើនជាងគេរោងសាលានោះគឺជាសាលាយុតិធម៌ឬសាលាជំនុំក្តីជាទីដែលពួកចៅក្រមកំពុងអង្គុយគាត់ក៏ប្រើនួយដែលជាអ្នកអមដំណើរគាត់ទៅសួរថាតើគេមានកន្លែងសម្រាប់ឲ្យអ្នកដំណើរសម្រាប់ដែរឬទេនៅទីនោះដោយមិនរងចាំយូរទាំងពួកចៅក្រមទាំងពួកកូនក្តីចេញមករកគាត់ហើយនាំគាត់ចូលទៅក្នុងសាលាក្តីទាំងអស់គ្នាចោមរោមសួរគាត់ថាមកលក់អ្វីដំណឹងដែលលោកមូហូតបានចូលមកដល់ក្នុងព្រះបរមរាជវាំងបានឮទៅដល់ព្រះមហាក្សត្រព្រះបាទនរោត្តមភ្លាមទ្រង់បញ្ជូនភីលៀង2នាក់មកប្រាប់លោកមូហូតឲ្យត្រៀមខ្លួនចូលគាល់ព្រះអង្គភ្លាមលោកមូហូតបានប្រកែកថារទេះដឹកអីវ៉ាន់របស់គាត់មិនទាន់មកដល់ទេម្យ៉ាងគាត់មិនអាចចូលគាល់ព្រះអង្គទាំងខោអាវប្រឡាក់ប្រឡូកអញ្ចឹងទេភីលៀងទាំងនេះតបវិញថាអូមិនជាបញ្ហាទេទ្រង់មិនប្រកាន់នឹងសម្លៀកបំពាក់ឡើយទ្រង់ចង់ជួបលោកខ្លាំងណាស់ភីលៀងម្នាក់ទៀតបានរត់មកទឿនថាព្រះអង្គកំពុងរង់ចាំគាត់លោកមូហូតក៏សម្រេចដើរចូលទៅក្នុងព្រះបរមរាជវាំងនៅខាងមុខនោះគាត់ឃើញមានកំភ្លើងធំប្រហែលជាង10ដែលនៅរាយប៉ាយដែលនៅក្នុងមាត់កំភ្លើងធំទាំងនោះមានចាប់ទៅធ្វើសម្បុកនៅក្នុងនោះមានពួកវងមនុស្សអែបអបស៊ីពេកំពុងអង្គុយតម្រៀបគ្នាតាំងពីតុកព្រះរាជាមកពេញព្រះរាជដំណាក់គេបាននាំលោកមូហូតចេញពីទីនោះទៅព្រះរាជដំណាក់ផ្ទាល់ខ្លួនរបស់ព្រះបាទនរោត្តមត្រូវគេសង់ឡើងពីឥដ្ឋស្រុកចិន
ជញ្ជាំងលៀបកំបោរពណ៌សនៅទីនោះមានភិលៀងជនជាតិសៀមប្រុសប្រុសអាយុចន្លោះពី25ទៅ30ឆ្នាំមួយចំនួនស្លៀកឯកសណ្ឋានជាក្បិនសូត្រពណ៌ក្រហមខ្លះឈរខ្លះអង្គុយតាមបែបពួកបូព៌ាប្រទេសរងចាំទទួលព្រះរាជាយាងមក2ឬ3នាទីក្រោយមកព្រះអង្គក៏យាងមកដល់ទាំងអស់គ្នាក៏ក្រាបបង្គំថ្ងាសដល់រនាបលោកមូហូតក៏ក្រោកឡើងព្រះរាជាក៏យាងមកជិតគាត់កណាថ្លៃពិសេសលោកមូហូតថ្លែងទៅកាន់ព្រះរាជាទូងគុំមានកិត្តិយសណាស់ដែលបានចូលគាល់ព្រះរាជានៅកម្ពុជាហើយព្រះអង្គបានព្រះរាជានុញ្ញាតឲ្យទូបង្គំចូលមើលក្រុងឧដុង្គអ្នកឯងជនជាតិបារាំងឬជនជាតិអង់គ្លេសព្រះរាជាទ្រង់សួរទៅលោកមូហូតដោយពិនិត្យមើលគាត់យ៉ាងយកចិត្តទុកដាក់បំផុតកណាថ្លៃពិសេសទូបង្គំជនជាតិបារាំងក្រាបទូលអ្នកឯងមិនមែនជាអ្នកជំនួញផងហេតុអីអ្នកឯងមកកម្ពុជាកណាថ្លៃពិសេសទូបង្គំមកមើលនគរព្រះអង្គដោយកាត់តាមនគរសៀមក្រាបទូលទូបង្គំមកបបបាញ់នៅទីនេះបើព្រះអង្គរាជានុញ្ញាតល្អណាស់អ្នកឯងបានទៅដល់នគរសៀមយើងក៏បានទៅដល់បាងកកដែរកុំភ្លេចត្រឡប់មកជួបយើងម្ដងទៀតណាកណាថ្លៃសេះតាមតែព្រះអង្គរាជានុញ្ញាតក្រោយពីកិច្ចសន្ទនាបានពី3នាទីព្រះបាទនរោត្តមបានលាព្រះហស្តមកចាប់ដៃលោកមូហូតលោកមូហូតក៏ថើបដៃព្រះអង្គដើមបង្គំលាមិនទាន់ចេញទៅឆ្ងាយបានប្រមាណផងមានមន្ត្រី 3-4 នាក់មកនិយាយដាក់លោកមូហូតថាព្រះអង្គពេញបតីនឹងលោកណាស់ឧស្សាហ៍មកគាល់ព្រះអង្គផងណានៅថ្ងៃបន្ទាប់លោកមូហូតបានចេញមើលទិដ្ឋភាពរាជធានីក្រុងឧដុង្គបន្ទាប់ពីបានចូលគាល់ព្រះអង្គម្ចាស់ច្រឡឹងស្អែកឡើងលោកមូហូតបានដើរទៅមើលក្រុងឧដុង្គផ្ទះនៅក្នុងក្រុងឧដុង្គជាច្រើនសង់ឡើងពីឫស្សីនិងឈើផ្សារឧដុង្គមិនស្អាតដូចកន្លែងដទៃទៀតដែលគាត់បានរៀបរាប់ទេមានតូបសង់ពីឫស្សីភ្នាក់ច្រើនលឹះលុបទាំងអ្នកលក់និងអ្នកទិញគឺពួកចិនផ្លូវក្នុងក្រុងដែលវែងជាងគេទំនងជាផ្លូវតែមួយគត់ក្នុងក្រុងផងមានប្រវែងប្រហែល1ម៉ាយផ្ទះកសិករនាម៉ឺនមន្ត្រីទាំងឡាយនៅលីឡំគ្នាសរុបប្រជាជនទាំងអស់ប្រហែល 12,000 នាក់ជនជាតិខ្មែរជាច្រើនរស់នៅជាក្រុងក្រៅពីនោះជាក្រុមមនុស្សមួយចំនួនដែលមកពីក្រុងឧដុង្គដើម្បីរកស៊ីធ្វើការឬក៏មកកំសាន្តដើម្បីសប្បាយក្នុងនៃសប្បាយនេះគឺការជក់អភិញ្ញានិងទំនងជាមានបនលបែងផងដែរហើយមានពួកអ្នកធ្វើដំណើរដែលធ្វើដំណើរពីខេត្តមួយទៅខេត្តមួយទៀតដោយកាត់តាមក្រុងនេះសកម្មភាពទាំងនេះជាផ្នែកដ៏សំខាន់មួយដែលធ្វើឲ្យទិដ្ឋភាពរាជធានីមានសកម្មភាពរស់រវើកគ្រប់នាមមន្ត្រីដែលលោកមូហូតបានជួបនៅតាមផ្លូវបើទោះបីជាស្ថិតនៅលើក្រេស្នែងក្តីដើរដោយខ្លួនឯងក្តីសុទ្ធតែហែហោមដោយទាសាទាសីជាច្រើនដែលដៃកាន់របស់របរច្រើនសន្ធឹកសន្ធាប់ពួកគេកាន់ខ្លោះពណ៌លឿងឬក្រហមស្រស់ទំហំធំឬតូចអាស្រ័យទៅតាមឋានានុក្រមរបស់នាមឺនដែលជាម្ចាស់របស់ពួកគេក្រៅពីនោះពួកគេមានការប្រអប់ស្លាមលូនិងរបស់របរផ្សេងៗទៀតលោកមូហូតក៏បានជួបបុរសជាច្រើនដែលទំនងជាមន្ត្រីដែលជិះលើខ្នងសេះរៀងល្អិតដ៏ស្រស់ស្អាតដែលលម្អដោយគ្រឿងតុបតែងតាមអ្នកមានស្ដុកស្ដម្ភនិងកណ្ដឹងចង្ក្រងតូចៗដើរតាមផ្លូវនៅពីក្រោយសេះមានកងទ័ពមួយក្រុមរត់តាមប្រឡាក់ដីស្រមោចរួមសំនឹងកម្ដៅថ្ងៃផងដែលមើលទៅពិបាកទ្រាំជំនួសចរាចរតាមផ្លូវមានរទេះដែលអូសដោយគោមួយនឹមបោទៅមុខយ៉ាងលឿនដែលសត្វទាំងនោះរត់ត្រាក់ត្រាក់ដែលបង្កជាសម្លេងត្រហឹងអឹងកងរទេះគោបោទៅមុខមាននៅទីនេះផងមាននៅទីនោះផង
យូរយូរម្ដងមានដំរីមួយដ៏ធំសម្បើមដើរកាត់ងាកមកខាងនេះវិញមានវត្តមួយមានសំឡេងភ្លេងចេញមកព្រះសង្ឃស្លៀកស្បង់ពណ៌លឿងនិមន្តដើរជាមួយជួរមួយជួរដើម្បីបិណ្ឌបាតនៅព្រឹកថ្ងៃទី3លោកមូហូតបានទៅមើលគេជំនុំជម្រះក្តីនៅសាលាក្តីសូមអរគុណសម្តេចព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ក្សត្រីអ្នកអង្គម្ចាស់អ្នកអង្គម្ចាស់ក្សត្រីនិងអស់លោកលោកស្រីអ្នកនាងកញ្ញាដែលបានចំណាយពេលវេលាយ៉ាងមានតម្លៃក្នុងការតាមដានទតនិងទស្សនានៅវីដេអូមួយនេះនៅវគ្គបន្តទៀតនឹងធ្វើការផ្សព្វផ្សាយពាក់ព័ន្ធជាមួយនឹងទិដ្ឋភាពក្នុងព្រះរាជដំណាក់ក្នុងព្រះបរមរាជវាំងក្រុងឧដុង្គសូមសម្តេចព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ក្សត្រីអ្នកអង្គម្ចាស់អ្នកអង្គម្ចាស់ក្សត្រីនិងអស់លោកលោកស្រីអ្នកនាងកញ្ញាមេត្តាតាមដានទតនិងទស្សនានៅវីដេអូនៅវគ្គបន្តទៀតសូមអរព្រះគុណនិងសូមអរគុណ